ព្រះបាទជ័យវរ្ម័នទី7ជាមហាវីរៈសត្វខ្មែរដ៏កំពូលសេចក្តីឈឺចាប់របស់ប្រជានេះគឺជាសេចក្តីឈឺចាប់របស់ព្រះអង្គផ្ទាល់ សម្រាប់ពេលនេះដែរយើងខ្ញុំទាំងអស់គ្នាសូមអរគុណនិងសូមជម្រាបលា